ជំរាបសួរអ្នកទាំងគ្នាជាទីស្រឡាញ់របស់គ្រូលៀនសម្រាប់អ្នកទាំងគ្នាដែលចូលមកឲ្យអធិដ្ឋានបារមីជួយ share share តាមបងប្អូនបើយើង share តាម team work share video live នេះចេញទៅច្រើនអ្នកគ្នា welcome អ្នកទាំងគ្នាបលៀនរំភើបយ៉ាងខ្លាំងក្រៃលែងម៉ាស់ម៉ាស់ម៉ាស់ដេទីមានតែអ្នកខអ្នកទាំងគ្នាដេទីម៉ានចាប់ប៊ីលៀនអូយ share ចូល page បាទ page share page បាទ okay, it's okay. Day ទី65នៅក្នុង course 90ថ្ងៃបដូរជីវិតថ្មីជាមួយនឹងគ្រូបញ្ញាសម្រាប់អ្នកទាំងគ្នាដែលចូលមកឲ្យអធិដ្ឋានឲ្យចុច share share តាមបងប្អូនរបស់យើងណាណាហើយ okay មក live នេះជា live មួយដែលអស្ចារ្យយ៉ាងខ្លាំងក្រៃលែងជា live មួយដែលអស្ចារ្យយ៉ាងខ្លាំងបំផុតអញ្ចឹងសូមអរគ្នាទាំងអស់ដែលចូលមកឲ្យតាំងចិត្តហើយចុច share តាមបងប្អូនរបស់យើងណាណាណាហើយ okay okay សំលេងច្បាស់រូបភាពច្បាស់ខ្លាំង so wow ខ្លាំងអាមក okay មកអ្នកទាំងគ្នាថ្ងៃនេះគឺជាថ្ងៃមួយដែលអស្ចារ្យយ៉ាងខ្លាំងក្រៃលែងនៅក្នុង course 90ថ្ងៃ day ទី65យើងនៅសល់ត្រឹមតែ35ថ្ងៃទៀតទេ course មួយនេះសំទោសយើងនៅសល់ត្រឹមតែ25ថ្ងៃទៀតទេនៅក្នុង course 90ថ្ងៃរាប់ថយក្រោយ25ថ្ងៃរាប់ថយក្រោយ25ថ្ងៃរាប់ថយក្រោយ25ថ្ងៃអ្នកនរគ្នារំភើបយ៉ាងខ្លាំងក្រៃលែង Oh my god អា25ថ្ងៃចុងក្រោយនៅក្នុង course 90ថ្ងៃបដូរជីវិតថ្មីជាមួយនឹងគ្រូបរិញ្ញាសម្រាប់អ្នកគ្នាដែលចូលហើយចូលបិទភ្នែកឲ្យអធិដ្ឋានខ្ញុំមានគុកបាត់អាចារ្យខ្ញុំជាមហាស្ថៃលឿនមកនេះខ្ញុំមានគុកបាត់អាចារ្យខ្ញុំជាមហាស្ថៃលឿនមកនេះខ្ញុំមានគុកបាត់អាចារ្យខ្ញុំជាមហាស្ថៃលឿនមកនេះខ្ញុំមានគុកបាត់អាចារ្យខ្ញុំជាមហាស្ថៃលឿនមកនេះខ្ញុំមានគុកបាត់អាចារ្យខ្ញុំជាមហាស្ថៃលឿនមកនេះចូលអ្នកទាំងគ្នានិយាយបណ្ដើមានអារម្មណ៍រួមបណ្ដើនិយាយបណ្ដើមានអារម្មណ៍រួមបណ្ដើនិយាយបណ្ដើមានអារម្មណ៍រួមបណ្ដើខ្ញុំមានខួរក្បាលអាចារ្យចូលអ្នកទាំងគ្នាមើលឃើញរូបភាពថាខួរក្បាលរបស់អ្នកគឺអាចារ្យខ្ញុំមានខួរក្បាលអាចារ្យខ្ញុំជាមហាស្ថៃចូលមើលឃើញរូបភាពថាពើនេះអ្នកមានជីវិតដ៏អស្ចារ្យដល់គ្នាត្រូវការប្រាថ្នាអ្នកគឺជា billionaire លុយលៀនមកងាយងាយចូលមើលឃើញរូបភាពលុយគ្រប់បាតគ្រប់សេនគ្រប់ត្រកូលមកដោយងាយបានមកដោយងាយនិយាយបណ្ដើឃើញរូបភាពបណ្ដើនិយាយបណ្ដើឃើញរូបភាពបណ្ដើនិយាយបណ្ដើឃើញរូបភាពបណ្ដើនេះគឺជាអាចកំបាំង the secret របស់ T Harv Eker អ្នកទាំងគ្នា T Harv Eker គឺជាបុគ្គលម្នាក់ដែលគាត់អឺរៀបចំសៀវភៅខួរក្បាលមហាសេដ្ឋីអ្នកទាំងគ្នា T Harv បានឲ្យយើងទាំងគ្នាមានការ program បែបនេះរយៈពេល65ថ្ងៃដែលគ្រូបរៀន program ខួរក្បាលរបស់គ្រូបរៀនគឺមានការចងចាំរឿងរ៉ាវល្អៗបានល្អជាងមុនហើយអ្វីដែលសំខាន់បានទទួល idea មកលឿនរហ័សទន់ទន់ចិត្តនេះគឺជាការ program មួយដែលអ្នកគ្នាគប្បីនៅក្នុងការ program ជាប្រចាំជារៀងរាល់ថ្ងៃនិយាយបណ្ដើមើលឃើញរូបភាពបណ្ដើនិយាយបណ្ដើមើលឃើញរូបភាពបណ្ដើនិយាយបណ្ដើឃើញរូបភាពបណ្ដើនិយាយឲ្យមើលឃើញរូបភាពរបស់ខ្លួននោះជីវិតរបស់អ្នកទាំងគ្នានឹងបដូរយ៉ាងខ្លាំងខ្លាំងក្រៃលែងតែម្ដងតន់ឬតន់អ្នកគ្នាអឺម៉ាសម្រាប់អ្នកទាំងគ្នាដែលជុំឲ្យអធិដ្ឋានឲ្យចុចឆែជាបសួរកូនម៉ែអ្នកគ្រូណាកូនជាបសួរប៊ីលៀនថ្ងៃនេះបង program ហើយតែហេតុអ្វីខួរក្បាលរបស់បងមិនទាន់មានអ្វីផ្លាស់ប្ដូរអ្នកទាំងគ្នាអំឡុងពេលដែលយើង program យើងទាំងគ្នាគប្បីមានរូបភាពឃើញរូបភាពមានរូបភាពឃើញរូបភាពរូបភាពនឹងជួយឲ្យអ្នកទាំងគ្នាប្រើច្បាប់ស្រូបទាញបាតផលខ្លាំងយ៉ាងខ្លាំងក្រៃលែងតែម្ដងអឺអឺគឺមានសុខដោះលេអោសិនជរាបសួរកូនម៉ែរីករាយកូនជរាបសួរម៉ាជរាបសួរអ្នកជាទីស្រឡាញ់របស់គ្រូរៀនជំរាបសួរកូនម៉ែសៀវមានកូនជរាបសួរចេចេហ៊ុនប៉ៅជរាបសួរជំរាបសួរកូនម៉ែសៀវលុយជរាបសួរអ្នកគ្រូណាកូនជំរាបសួរស្រីប៉ៅរួយលៀនកូនម៉ែជរាបសួររីករាយកូនជរាបសួរដុល្លារកូន អធិដ្ឋានបារមីចុច share share តាមបងប្អូនរបស់យើង share តាម teamwork share video live មួយនេះចេញទៅជិបសួរគាត់ម៉ែកៃអាគាត់អ្នកទាំងគ្នា day ទី65នៅក្នុង course 90ថ្ងៃបដូរជីវិតថ្មីជាមួយនឹងគ្រូបរៀន day ទី65នេះជា day មួយដែលគ្រូបរៀនត្រូវការប្រាថ្នាឲ្យអ្នកទាំងគ្នាតាំងចិត្តនៅក្នុងការស្ដាប់ហើយអនុវត្តជិបសួរគាត់ម៉ែ admin គាត់ billion ហេតុអ្វី live លឿនម្ល៉េះអឺអឺ million ហេតុអ្វី live លឿនម្លេះខ្សែកង់ម៉ាក់ស្អាតខាងណាOK កូនអរគុណហេតុអ្វី live លឿនម្លេះអ្នកទាំងគ្នាអឺពេលដែលគ្រូបលៀន make up ហើយគ្រូបលៀនក៏អាត់វីដេអូវែងហ្មងអញ្ចឹងពេលដែលចុះទៅក្រមហើយគឺអត់អាចឡើងមកវិញបានទេគ្រូបលៀនជប់នៅក្នុងការ train team របស់គ្រូបលៀនគ្រូបលៀនជប់នៅក្នុងការមើលថែ admin របស់គ្រូបលៀនដូចគ្នាអញ្ចឹងពេលដែលគ្រូបលៀនចុះទៅហើយអត់ងាយឡើងមកទេអញ្ចឹងសូមធ្វើភារកិច្ចការជួយមនុស្សការអាត់វីដេអូការ live សុទ្ធធ្វើគ្រប់បែបយ៉ាងឲ្យចប់ហ្មងពេលថ្ងៃគឺមើលថែ team យកគ្នាមក OK ណាមកឆែសិនដល់គ្នាអា day ទី65ហើយដល់គ្នារំភើបយ៉ាងខ្លាំង day ទី65ហើយដល់គ្នាតើពេលនេះជីវិតបែបណាសម្រាប់គ្រូបរៀន day ទី65គ្រូបរៀនកាន់តែអស្ចារ្យខ្លាំងអ្នកទាំងគ្នាគ្រូបរៀនកាន់តែចាប់សតិខ្លួនឯងបានល្អលើសដើមអស្ចារ្យលើសដើមគ្រូបរៀនបានដឹងពីក្បួនតិចនិកដ៏សំខាន់សំខាន់យ៉ាងច្រើនគ្រូបរៀនបានចាប់សតិខ្លួនឯងបានល្អលើសដើមអស្ចារ្យលើសដើមសម្រាប់ course នេះនេះគឺជា course មួយដែលគ្រូបរៀនស្រឡាញ់យ៉ាងខ្លាំងសម្រាប់កូនសិស្សរបស់គ្រូបរៀនដែលទៅតែចូលមកណាគ្នាត្រឡប់ទៅមើល day 1ម្ដងទៀត billion ពេលនេះ day 1មកសក្បិតលុបអស់ហើយតើមើលក្នុង channel YouTube channel YouTube ឈ្មោះថាគ្រូប៊ីលៀនបងរៀនច្បាប់លំដាប់លោកទៅសេអញ្ចឹងមកឃើញអ្នកនរគ្នាភាសាអង់គ្លេសណាគ្រូប៊ីលៀនបងរៀនច្បាប់លំដាប់លោកអ្នកនឹងបានឃើញវីដេអូតាំងតែ day 1 day 2 day 3រហូតដល់ day 65អ្នកនឹងបានមើលតាំងពី day 1 day 2 day 3រហូតដល់ day 65នៅក្នុង channel YouTube មានទាំងអស់90ថ្ងៃនេះរៀនហើយជីវិតបដូរ90ថ្ងៃនេះរៀនហើយមានអភិនិហា90ថ្ងៃនេះរៀនហើយជីវិតដូរយ៉ាងពិតប្រាកដ90ថ្ងៃនេះជីវិតរបស់អ្នកអត់ដូចដើមទេបើសិនអ្នករៀនហើយអ្នកអនុវត្តតែបើរៀនហើយមិនអនុវត្តដឹងត្រឹមដឹង OK ដឹងក៏ត្រឹមដឹងដឹងក៏ត្រឹមដឹងអ្នកនឹងបានតែដឹងត្រឹមដឹងតន់ឬតន់អ្នកនឹងបានតែដឹងត្រឹមដឹងតែបើសិនអ្នកដឹងហើយអ្នកអនុវត្តជីវិតរបស់អ្នកឲ្យបដូរយ៉ាងខ្លាំងក្រៃលែងចំណុចទី1អនុវត្តបែបណាអ្នកនរគ្នា65ថ្ងៃដែលគ្រូបលិននំអ្នក program 65ថ្ងៃដែលគ្រូបលិននំអ្នក program ខួរក្បាលមហាសេដ្ឋីរបស់ T Harv Eker 65ថ្ងៃដែលគ្រូបលិននំអ្នក program ខួរក្បាលមហាសេដ្ឋីរបស់ T Harv Eker តើអ្នកបាន program រាល់ថ្ងៃជាប្រចាំឬអត់ហើយ program បណ្ដើអ្នកឃើញរូបភាពបណ្ដើឬអត់ program បណ្ដើអ្នកឃើញរូបភាពបណ្ដើឬអត់ program ហើយឃើញរូបភាពឬអត់អឺជំរាបសួរចេចេវូអឺ sorry វាយោអឺយូយូរីសំទោសអឺថ្ងៃនេះអ្នកគ្រូស្អាតខ្លាំងណាស់គ្រូមានស្អាតគ្រូមានទទួលស្គាល់អ្នកទាំងគ្នាគ្រូមានជាបុគ្គលម្នាក់ដែលអត់អឺគ្រូជាបុគ្គលម្នាក់ដែលតែងខ្លួនគឺអត់ចូលចិត្តមានអីឲ្យញ៉ៃទេថ្ងៃនេះក៏សុំពាក្យឈុតដែលខ្លួនឯងស្រឡាញ់តិចអឺអឺជិបសួរគាត់មែនដៃម៉នកូនអាបុគ្គលណាឃើញគ្រូមានស្អាតឲ្យស្រូបយកណាអ្វីដែលគ្រូវលិនមានអ្នកឯងក៏មានដូចគ្នាពេលដែលយើងឃើញបុគ្គលណាស្អាតហើយយើងបែបវ៉ាវវ៉ាវអ្នកមានសិទ្ធិក្នុងការបានដូចគ្នាអឺជិបសួរគាត់ម៉ែកូកាកូនចំណុចទី1គន្លឹះទី1វិធីនៅក្នុងការបដូរជីវិតយ៉ាងខ្លាំងខ្លាំងនៅក្នុង day ទី65ចូលអ្នកទាំងគ្នាត្រឡប់មករៀបចំអារម្មណ៍របស់អ្នកម្ដងទៀត again and again ចូលអ្នកទាំងគ្នាត្រឡប់មក scan អារម្មណ៍របស់អ្នកអារម្មណ៍គឺជាចំណុចនៅក្នុងការបង្កើតជីវិតថ្មីអារម្មណ៍គឺជាចំណុចក្នុងការបង្កើតជីវិតថ្មីអឺ អារម្មណ៍គឺជាចំណុចក្នុងការបង្កើតជីវិតថ្មីតើពេលនេះអ្នកមានអារម្មណ៍បែបណាប៊ីលៀនថ្ងៃនេះគ្រូប៊ីនមានការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធเจ้าគ្រូប៊ីនមានការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធเจ้าយកមកដាក់ដែរណាអ្នកគ្នាថ្ងៃនេះមានការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធเจ้าយកមកដាក់ដែរអ្នកតាគ្នាបុគ្គលខ្លះភ្លេចខ្លួនគិតថាខ្លួនឯងជាមនុស្សល្អបុគ្គលខ្លះភ្លេចខ្លួនគិតថាខ្លួនគឺជាបុគ្គលម្នាក់ដែលអូពេលនេះខ្ញុំជាបុគ្គលម្នាក់ដែលរក្សាអារម្មណ៍អារម្មណ៍របស់ខ្ញុំល្អខ្លាំងក្រែលែងអារម្មណ៍របស់ខ្ញុំល្អខ្លាំងណាស់តែជាអារម្មណ៍ល្អនៅលើរឿងរបស់អ្នកដទៃជាអារម្មណ៍ល្អនៅក្នុងរឿងរបស់អ្នកដទៃអ្នកតាគ្នាបើសិនពេលនេះក្នុងខួរក្បាលរបស់អ្នកមានរឿងណាអ្នកនឹងស្រូបរឿងនឹងចូលមកក្នុងជីវិតអញ្ចឹងថ្ងៃនេះដេទី65គ្រូវិមាន2រឿងណារឿងទី1តិចនិកព្រះសម្មាសម្ពុទ្ធเจ้าទ្រង់បង្រៀនហើយរឿងទី2រឿងទី2គឺជាតិចនិករបស់អាប់រ៉ា sorry T half រឿងទី2គឺជាតិចនិករបស់ T half អូខេណាអូខេមកយករឿងទី2សិនអារម្មណ៍គឺជាចំណុចក្នុងការកំណត់អនាគតអារម្មណ៍ល្អតែមួយមុខអត់ទាន់នៅក្នុងការស្រូបទាញទេអារម្មណ៍ល្អតែមួយមុខមិនទាន់ស្រូបទាញទេអ្នកត្រូវតែអារម្មណ៍ល្អបូកជាមួយនឹងមានអារម្មណ៍រួមស្ដាប់ម្ដងទៀតណាអ្នកត្រូវតែអារម្មណ៍ល្អបុគ្គលខ្លះអារម្មណ៍ល្អមិនស្មុកមិនប្រាថ្នាក៏មិនស្មុកមិនអីសោះក៏អារម្មណ៍ល្អដឹងខ្លួនថាខ្លួនអារម្មណ៍ល្អនេះល្អទេល្អតែបើសិនជាយើងចង់ឲ្យការស្រូបរបស់យើងកាន់តែលឿនលើសដើមយើងត្រូវតែមានអារម្មណ៍ល្អបូកផ្សំជាមួយនឹងអារម្មណ៍រួមយើងត្រូវតែមានអារម្មណ៍ល្អបូកផ្សំជាមួយនឹងអារម្មណ៍រួមអារម្មណ៍រួមដោយប្រើកាយសម្ផត្តិទាំង6អារម្មណ៍រួមដោយប្រើមានទាំង6អូហូប៊ីលៀនចាអ្នកតាគ្នាធ្លាប់ឮការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធเจ้าទ្រង់ប្រាប់ថាច្រមុះមិត្តដាតត្រចៀកគឺជាជញ្ញាណអត់អ្នកគ្នាធ្លាប់ឮអត់តែនៅក្នុងច្បាប់ស្រូបទាញមានទាំង6គឺជាចំណុចនៅក្នុងការស្រូបទាញបានល្អខ្លាំងក្រៃលែងអញ្ចឹងថ្ងៃនេះស្ដាប់ឲ្យទន់ចាប់ឲ្យបានចូលមានអារម្មណ៍ល្អហើយមានអារម្មណ៍រួមនៅជាមួយនឹងអ្វីដែលគ្នាត្រូវការប្រាថ្នាឧទាហរណ៍អ្នកកំពុងតែធ្វើការ program ខ្ញុំមានខួរក្បាលអច្ឆរិយៈអ្នកចូលអ្នកតគ្នាអស់មកមកអស់មកបែបនេះលឺទេណាគ្នានេះបែបនេះលឺអត់ចាបែបនេះលឺទេគាត់អូខេបែបនេះលឺណាអូខេអ្នកតោះនេះយើងនឹងប្រើសំឡេងចេញពីកាមេរ៉ាហ្មងណាយើងនឹងប្រើសំឡេងចេញពីកាមេរ៉ាហ្មងណាអូខេអ្នកតោះគ្នាចាំបាច់នៅក្នុងការមានអារម្មណ៍រួមតន់ឬតន់ អ្នកទាំងគ្នាចាំបាច់ក្នុងការមានអារម្មណ៍រួមមានអារម្មណ៍រួមឧទាហរណ៍ពេលនេះខាងក្នុងរបស់អ្នកប្រាថ្នាត្រូវការប្រាថ្នាភាពមានបានខាងក្នុងរបស់អ្នកត្រូវការប្រាថ្នាភាពមានបានអ្នកត្រូវតែបង្កើតអារម្មណ៍រួមថាភាពមានបានជាមួយអ្នកគឺខ្លួនតែមួយអ្នកត្រូវតែបង្កើតអារម្មណ៍រួមថាភាពមានបាននឹងខ្លួនរបស់អ្នកគឺតែមួយឧទាហរណ៍ពេលនេះអ្នកត្រូវការប្រាថ្នាលក់ដាច់អ្នកត្រូវបង្កើតអារម្មណ៍បង្កើតទឹកមុខបង្កើតធម៌ពលបង្កើត energy បង្កើតការស្លៀកពាក់ឲ្យសមស្របជាមួយនឹងរួមជាមួយនឹងក្តីប្រាថ្នារបស់អ្នកនេះគឺកលយុទ្ធរបស់ T Harv Eker នេះគឺកលយុទ្ធរបស់ T Harv Eker អ្នកត្រូវតែមានអារម្មណ៍រួមជាមួយនឹងគ្រប់គោលដៅដែលអ្នកត្រូវការប្រាថ្នាគោលដៅរបស់អ្នកប្រកាសណាស់អ្នកចង់បានមានបានជាងមុនអ្នកត្រូវការអស្ចារ្យជាងមុនចូលមានអារម្មណ៍រួមប៊ីលៀនខ្ញុំត្រូវការប្រាថ្នាមានអារម្មណ៍រួមណាស់តែពេលនេះខ្ញុំអត់អាច clear ខ្លួនឯងឲ្យស្រឡះបានសោះវាមានការគិតរបស់ខ្ញុំដែលតែងតែមករារាងវាមានការគិតរបស់ខ្ញុំដែលតែងតែមករារាងការគិតរបស់ខ្ញុំដែលវាតែងតែរារាងខ្ញុំជានិច្ចការគិតរបស់ខ្ញុំដែលវាតែងតែរារាងមិនឲ្យខ្ញុំបានទទួលគោលដៅតើខ្ញុំគួរធ្វើបែបណាអ្នកត្រូវតែប្រើកលយុទ្ធរបស់ព្រះសម្មាសម្ពុទ្ធเจ้าអ្នកព្រមណាអ្នកព្រមណាអ្នកព្រមណាអរអ្នកទាំងគ្នារកមើលសិនថាតើអ្វីទៅដែលជាចំណុចក្នុងការរៀបរៀងមិនឲ្យអ្នកមានអារម្មណ៍រួមអ្នកទាំងគ្នាត្រូវរើសសិនតើរឿងនឹងគឺអីរឿងនឹងគឺអីរឿងនឹងគឺអីអ្នកគ្នាត្រូវរើសមកសិនរឿងនឹងគឺអីឧទាហរណ៍រឿងរបស់ខ្ញុំគឺសង្ស័យអាគឺเป็นឧទាហរណ៍ឡាគីឧទាហរណ៍ឡាគីអាឧទាហរណ៍ឡាគីរឿងដែលធ្វើឲ្យគាត់មិនអាចមានអារម្មណ៍រួមហើយជឿថាខ្ញុំប្រកែខ្ញុំអស់ចាស់ខ្ញុំធ្វើបានខ្ញុំលក់ដាច់នោះគឺសេចក្តីសង្ស័យដែលមាននៅក្នុងចិត្តសេចក្តីសង្ស័យដែលមាននឹងសមត្ថភាពខ្លួនឯងសេចក្តីសង្ស័យដែលមាននៅក្នុងខ្លួនអាមានទេគ្នាគ្រូមានកំពុងតែ live ដោះសជួយនេះឯណានៅឲ្យឆែសិនឆែសិនគ្រូមានកំពុងតែ live ដោះសជួយនេះប៊ីលៀនពេលនេះខ្ញុំដឹងហើយថាអារម្មណ៍រួមធ្វើឲ្យខ្ញុំបានទទួលគោលដៅក៏ប៉ុន្តែខ្ញុំមិនអាចកំចាត់សេចក្តីស្មុកនៅក្នុងចិត្តបានសោះអ្នកទាំងគ្នាកូនរបស់គ្រូប៊ីលៀនឡាក់គីមិនសមមិនជិបសួរកូនម៉ែអ៊ីមនេះកូនកូនរបស់គ្រូប៊ីលៀនឡាក់គីមិនសមមិនបានប្រាប់ប៊ីលៀនថាម៉ាក់កូនអត់អាចកំចាត់សេចក្តីសង្ស័យដែលវាមានក្នុងខ្លួនបានសោះហើយនេះក៏ជាចំណុចដែលកូនដឹងថាធ្វើវាធ្វើឲ្យកូនមិនដល់គោលដៅកូនដឹងថានេះគឺជាចំណុចដែលធ្វើឲ្យកូនមិនដល់គោលដៅព្រោះកូនមិនអាចកំចាត់សេចក្តីសង្ស័យបានអ្នកទាំងគ្នាអ្នកព្រមណាអ្នកព្រមទេតើអ្នកព្រមឬព្រមវិធីដែលគ្រូបលៀនធ្វើដើម្បីកំចាត់សេចក្តីសង្ស័យឬដើម្បីកំចាត់ភាពសៅមងនៅក្នុងចិត្តនោះគឺការដែលអ្នកទាំងគ្នាចុះទៅសន្ទនាចុះទៅសន្ទនាជាមួយនឹងលំដាប់ចិត្តក្នុងសំណឹកចុះទៅសន្ទនាជាមួយនឹងខួរក្បាលរបស់អ្នកអូហូបើភាសារបស់ព្រះសម្មាសម្ពុទ្ធเจ้าឲ្យយើងទាំងអស់គ្នាមានការមេត្តាមេត្តាបែបណាដឹងហើយថាមេត្តាតើមេត្តាបែបណាអ្នកទាំងអស់គ្នាភាសាច្បាប់ស្រូបទាញឲ្យអ្នកទាំងគ្នាចុះទៅកំចាត់សេចក្តីសង្ស័យដោយការប្រូក្រាមដោយការចុះទៅសន្ទនាដោយការចុះទៅសន្ទនាពេលដែលអ្នកទាំងគ្នាចុះទៅសន្ទនាជាមួយនឹងលំដាប់ចិត្តក្នុងសំណឹកអ្នកនឹងជាបុគ្គលម្នាក់ដែលបានពោ3ប្រការទី1អារម្មណ៍របស់អ្នកស្រឡះទី2អ្នកនឹងឃើញផ្លូវចេញ ទី3អ្នកនឹងជឿជាក់លើសមត្ថភាពរបស់អ្នកខ្លាំងលើសដើមគ្រូប៊ីនហ៊ានធានាមករៀនភាពគាត់បុគ្គលដែលគាត់សម្រេចចិត្តខុសៗបុគ្គលដែលគាត់ដឹងអត់ដល់គោលដៅបុគ្គលដែលគាត់អត់អាចបង្កើតអារម្មណ៍ឲ្យស្ដុកស្ដំបានព្រោះសំឡេងតូចតូចនៅក្នុងលំដាប់ចិត្តក្នុងសំនឹករបស់អ្នកព្រោះសេចក្តីសង្ស័យដែលវាមាននៅក្នុងចិត្តរបស់អ្នកអញ្ចឹង live មួយនេះ day ទី65នៅក្នុង course 90ថ្ងៃគ្រូបលៀននឹងចែកកលយុទ្ធតិចនិចក្នុងការកំចាត់អារម្មណ៍សង្ស័យកំចាត់អារម្មណ៍តបប្រមល់កំចាត់អារម្មណ៍ដែលមិនសប្បាយចិត្តកំចាត់អារម្មណ៍ដែលធ្វើឲ្យអ្នកស្មុក OK ទេណាគ្នាតែ OK ឬ OK កំចាត់អារម្មណ៍សង្ស័យអ្នកតោះគ្នា Lucky ប្រាប់គ្រូវៀនថាម៉ាក់កូនជឿណាម៉ាក់ថាកូនធ្វើបានកូនជឿតែកូនក៏លួចសង្ស័យហេតុអ្វីគេធ្វើបានបានធ្វើបានអឺគិតបានសួរគ្រូរៀនថាតើធ្វើម៉េចអះចាំlờiណាចូលអ្នកតោះគ្នាដកដង្ហើមចេញចូលយឺតៗចាំតិចឲ្យមានតែអ្នក call មកអូហូអ្នកតោះគ្នាអើយបុគ្គលដែលលក់ដាច់គឺចឹងអ្នក call មកគ្រូវិនាទីអាដកដង្ហើមចេញចូលយឺតៗឲ្យអ្នកតោះគ្នាយកដៃរបស់អ្នកដាក់នឹងបេះដូងរួមចិត្តជាសមាធិមានអារម្មណ៍យកចិត្តរបស់អ្នកមកសន្ទនាជាមួយនឹងខ្លួនអ្នកមិនត្រូវអូនបន្តិចណា scan មើលថាតើអ្វីដែលវាជាភាពមកសោឧទាហរណ៍ភាពមកសោរបស់អ្នកដែលវាមានក្នុងចិត្តគឺរឿងដែលមិនជឿជាក់លើខ្លួនឯងឲ្យអ្នកទាំងអស់គ្នាពោលពាក្យថាប៊ីលៀនអើយចូលមានមេត្តាចូលមានសតិចូលមានបញ្ញាចូលមានមេត្តាចូលមានសតិចូលមានមេត្តាប៊ីលៀនអើយហៅឈ្មោះខ្លួនឯងណាចូលមានសតិចូលមានបញ្ញាចូលមានមេត្តាពើដែលអ្នកនរគ្នាពោលពាក្យនេះអ្នកឃើញថាចិត្តដែលវាកំពុងតែមងសោចិត្តដែលវាកំពុងតែរោបច្រកចេញស្រឡះជាងមុនត្រូវឬត្រូវត្រូវតទៀតណាចូលដឹងថាអ្នកពូកែអ្នកអស្ចារ្យចូលមានមេត្តាជាមួយនឹងខ្លួនឯងចូលមានបញ្ញាហើយចូលអោយពេលវេលាខ្លួនឯងបានរៀនយល់ដឹងជាមួយនឹងការលក់តទៀតចូលកុំតក់ក្រហល់ចូលកុំក្រហល់ក្រហាយដកដង្ហើមចេញចូលយឺតយឺតពោលដោយក្តីសុខប៊ីលៀនអើយចូលមានមេត្តាចូលមានបញ្ញាចូលដឹងថាគ្រប់បែបយ៉ាងត្រូវពេញពើមានមេលាចូលកុំតក់ក្រហល់ចូលកុំក្រហល់ក្រហាយអ្នកតោះគ្នាតោះពើដែលយើងសន្ទនាបែបនេះខាងក្នុងរបស់អ្នកនឹងស្រឡះអានេះសម្រាប់បុគ្គលដែលមានការសង្ស័យលើខ្លួនឯងអះសម្រាប់បុគ្គលដែលមានការស្មុគនឹងរឿងអ្នកដទៃប្រូក្រាមដូចគ្នាឧទាហរណ៍ប៊ីលៀនអើយចូលមានមេត្តាចូលមានបញ្ញាចូលមានសតិចូលមានមេត្តាចូលមានបញ្ញាចូលមានសតិចូលតម្រង់ខ្លួននៅក្នុងទីលានបូកបូកចូលមានមេត្តាចូលមានបញ្ញាចូលមានសតិគ្រប់បែបយ៉ាង ល្អបំផុតអ្នកទាំងគ្នាដល់ពើដែលអ្នកចុះតង់សន្តានាជាមួយនឹងខួរក្បាលពើដែលអ្នកចុះតសន្តានាជាមួយនឹងលំដាប់ចិត្តក្នុងសំណឹកថ្នមថ្នមដោយក្តីស្រឡាញ់បុគ្គលដែលមានបញ្ញាខ្លាំងណាអ្នកនឹងឃើញថាចង្វាក់ដែលកំពុងតែចងត្រូវបានស្រាយចេញហើយចិត្តរបស់អ្នកស្រឡះពើដែលចិត្តរបស់អ្នកស្រឡះអ្នកនឹងបិទការលក់ដោយភាពជឿជាក់ពើដែលចិត្តអ្នកស្រឡះអ្នកនឹងធ្វើការសម្រេចចិត្តរឿងដែលជារឿងល្អជាងមុនអស្ចារ្យជាងមុនហើយត្រូវផ្លូវមកនេះគឺអាចកំបាំងនៅក្នុងការចោះតសន្តានាជាមួយនឹងលំដាប់ចិត្តក្នុងសំណឹកអូហូចិត្តក្នុងសំណឹករបស់យើងត្រូវការការសន្តានាចិត្តក្នុងសំណឹករបស់យើងត្រូវការក្តីស្រឡាញ់ត្រូវការការនិយាយថ្នមថ្នមត្រូវការប្រាថ្នាក្តីស្រឡាញ់ពីយើងតែម្នាក់គត់មិនបានត្រូវការក្តីស្រឡាញ់ពីបុគ្គលណាមិនបានត្រូវការប្រាថ្នាការនិយាយពីរបស់បុគ្គលណាតែចិត្តតែសំណឹកចិត្តក្នុងសំណឹកត្រូវការក្តីស្រឡាញ់ក្តីថ្នាក់ថ្នមក្តីមេត្តាពីមិត្តរបស់អ្នកតែម្នាក់គាត់អ្នកតោះគ្នាដល់រយៈពេលដែលគ្រូបលៀនក្រោយពេលដែលគ្រូវិនដួលហើយងើបមកវិញគ្រូវិនប្រើកលយុទ្ធមួយនេះនៅក្នុងការនិយាយជាមួយនឹងខ្លួនឯងនៅថ្ងៃណាដែលគ្រូវិនវង្វេងគោលដៅខ្ញុំតែងតែប្រាប់ខ្លួនឯងថាប៊ីលៀនមានពេលវែងគោលដៅមានគ្រូវិនមានពេលវែងគោលដៅអត់មានតែវែងវាមិនយូរឧទាហរណ៍គោលដៅរបស់គ្រូវិនគឺជាគ្រូជា coach គោលដៅរបស់គ្រូវិនគឺជាអ្នកលក់ដ៏អស្ចារ្យគ្រូវិនស្រឡាញ់ការលក់ចូលចិត្តការលក់ស្រឡាញ់ជាគ្រូជា coach វង្វេងអត់មានពេលដែលគ្រូវិនវង្វេងគោលដៅគ្រូវិនប្រាប់ខ្លួនឯងវីលៀនអើយចូលមានបញ្ញាចូលមានមេត្តាចូលមានសតិព្រះជាម្ចាស់ចូលតម្រង់ផ្លូវគ្រាន់តែពោលពាក្យបីមុខនេះឈប់វង្វេងគោលដៅវង្វេងបែបណាអូហូចង់ដឹងអាចារ្យប៊ីលៀនវិញបែបណាថ្ងៃចង់ដឹងហ៎ពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអ្នកខ្វះសមត្ថភាពអ្នកកំពុងតែវង្វេងគោលដៅពេលដែលអ្នកមានអារម្មណ៍ថាអ្នកអន់អ្នកកំពុងតែវង្វេងគោលដៅពេលដែលអ្នកមានអារម្មណ៍ថាអ្នកលក់មិនដាច់អ្នកកំពុងតែវង្វេងគោលដៅពេលដែលអ្នកមានអារម្មណ៍ថាហេតុអ្វីអញមានតែបញ្ហាអ្នកកំពុងតែវង្វេងគោលដៅហេតុអ្វីចូលចាំថាអ្នកគឺជាកូនរបស់ Universe ចូលចាំថាអ្នកគឺជាកូនរបស់ព្រះជាម្ចាស់ចូលចាំថាអ្នកមាន Universe ចាំជួយអ្នកជានិច្ចចូលចាំថាអ្នកកើតមកជាមួយនឹងភាពស្ដុកស្ដំភាពហោហៀភាពអស្ចារ្យការលក់ដាច់ការលក់កើនចូលកុំវង្វេងអ្នកទាំងគ្នានេះគឺជាអាចកំបាំងដែលគ្រូវិនចែក free ហ្មងណាអឺវិលៀនមានពើវិលៀនវិញគោលដៅមានពើដែលខ្ញុំមើលមិនឃើញពីសមត្ថភាពខ្លួនឯងនេះហៅថាការវង្វេងពើដែលខ្ញុំមានអារម្មណ៍សង្ស័យអេធ្វើរឿងនេះត្រូវអត់នេះគេហៅថាការវង្វេងតន់ឬតន់ដេទី65ចូលអ្នកទាំងអស់គ្នាយកកលយុទ្ធមួយនេះទៅតម្រង់បញ្ញារបស់អ្នកចូលកុំវង្វេងគោលដៅចូលដឹងខ្លួនថាអ្នកគឺជាអ្នកណាអ្នកគឺជាកូនរបស់ Universe ដែលកើតមកមានគ្រប់យ៉ាងតែដល់ពេលដល់វេលាគ្រប់យ៉ាងនឹងបង្កើតប្រាកដតន់ឬតន់ ចូលកុំវងវែងថាអ្នកគឺជាបុគ្គលគិតបោកចូលកុំវងវែងអ្នកជាបុគ្គលម្នាក់ដែលមានសមត្ថភាពយ៉ាងខ្លាំងអ្នកមិនជាបុគ្គលដែលគិតអវិជ្ជមានអូខេនេះគឺជាអាចកំបាំងដែលគ្រូរៀនធ្វើជាប្រចាំអ្នកទាំងគ្នារត់ពើដែលគ្រូរៀនវងវែងគោលដៅគ្រូរៀនតែងតែប្រាប់ខ្លួនឯងបែបនេះប៊ីលៀនអើយចូលមានមេត្តាចូលមានសតិចូលមានបញ្ញាចូលចក្រវាលដំរងផ្លោគ្រាន់តែនិយាយបែបនឹងផើងស្លាស់ភៀវស្លាស់ភៀវបិទការលក់ភុចអូឡាគីឡាគីបានអត់កូនបានទេឡាគីបានទេ live មួយនេះដើម្បីឡាគីហ្មងណានេះបានទេកូនឡាគីបានអត់កូនបានទេសង្ស័យអេហេតុម៉េចគេធ្វើបានអញធ្វើមិនបានគេប៊ូត3ម៉ែអញក៏ប៊ូតអញ3តើហេតុអីណាអេអ្នកប្រាប់ខ្លួនឯងកូនចូលមានសតិចូលមានបញ្ញាចូលមានក្តីមេត្តាចូលប៉ាប៉ាដំរងផ្លោគ្រាន់តែអ្នកនិយាយផងអ្នកស្លាស់ឆេងស្លាស់នឹងហើយគឺជាការដំរងផ្លូវពើដែលស្លាស់ភុចបិទការលក់ភុភុចស្អីគេអត់ដឹងមិនដឹងអើកុំវងវែងមិនវងវែងកុំវងវែងអ្នកខ្លាំងអ្នកអស្ចារ្យខ្លាំងណាស់កូនអូខេអាចប់សម្រាប់បុគ្គលណាក៏ដោយដែលអ្នកនរគ្នាត្រូវការប្រាថ្នាបដូរជីវិតលើសនឹងគ្រូមានអ្នកនរគ្នាចូលទៅរៀននៅក្នុង course ធ្វើបុណ្យតម្លៃ9.99ដុល្លារសេនចូលទៅរៀនលុយគ្រប់បាតគ្រប់សេនគ្រូមានធ្វើបុណ្យទាំងអស់អ្នកនរគ្នាសម្រាប់ course នេះគ្រូមានតាំងចិត្តអធិដ្ឋានធ្វើបុណ្យពីររឿងទី1គ្រូមានជូនចាស់ចាស់ដោយសារចិត្តដល់ចូលឆ្នាំសកលសំទោសចិត្តដល់បុណ្យប្រពៃណីខ្មែរយើងហើយចិត្តដល់បុណ្យប្រពៃណីខ្មែររបស់យើងហើយអញ្ចឹងគ្រូមានអធិដ្ឋានអ្នកទាំងគ្នាគ្រូមានគិតពឹប idea ផុសភុចក្នុងការ live ខ្ញុំអធិដ្ឋានយកគ្នាមកខ្ញុំអធិដ្ឋានយកគ្នាមកខតនេះលុយគ្រប់បាតគ្រប់សេនធ្វើបុណ្យទី1ធ្វើបុណ្យជាមួយនឹងចាស់ចាស់គ្រូមានត្រូវការប្រាថ្នាធ្វើបុណ្យជុំចាស់ចាស់អត់ដឹងមិនដល់គ្នាកើតមកឆ្នាំនេះឆ្នាំនេះគ្រូបែប focus ជាមួយនឹងការធ្វើបុណ្យជុំចាស់ចាស់មកចំណុចទី2គ្រូបរៀនសល់លុយមួយចំនួនតូចអ្នកទាំងគ្នាគ្រូមានធ្វើបុណ្យជុំចាស់ចាស់ប្រហែលជា70%នៃចំនួនលុយខតធ្វើបុណ្យណា70%អញ្ចឹងមានន័យថាបើសិនជា1000ដុល្លារគ្រូមានធ្វើបុណ្យ700ទុក300ទៀតទុកសម្រាប់ធ្វើបុណ្យនៅទីវត្តអារាមនានារួមជាមួយនឹងគ្រូបរៀនអញ្ចឹងសម្រាប់ខតនេះគ្រូមានអធិដ្ឋានបារមីហ្មងណាគ្នាតម្លៃខតត្រឹមតែ9ដុល្លារចុច99សេនជា course មានវីដេអូខ្លី3វីដេអូដែលអ្នកគ្នាស្ដាប់ហើយធ្វើតាមស្ដាប់ហើយធ្វើតាមស្ដាប់ហើយធ្វើតាមសំលេងរបស់គ្រូបលៀននឹងទាញបញ្ញាអ្នកមកវិញមកសំលេងរបស់គ្រូបលៀននឹងទាញភាពជឿជាក់របស់អ្នកសំលេងរបស់គ្រូបលៀននឹងធ្វើឲ្យអ្នកជាបុគ្គលម្នាក់ដែលឃើញភាពខ្លាំងខ្លួនឯងយ៉ាងខ្លាំងខ្លាំងអូខេអ្នកគ្នាណោះអញ្ចឹងសម្រាប់កូនសិស្សរបស់គ្រូបលៀនណែនាំតែម្ដងណែនាំឲ្យចូលទៅរៀនចូលទៅរៀននៅក្នុង course នេះយ៉ាងខ្លាំងខ្លាំងក្រៃលែងដោយក្តីស្រឡាញ់គ្រូបលៀនជឿថាវីដេអូ live មួយនេះមានប្រយោជន៍យ៉ាងខ្លាំងយ៉ាងខ្លាំងខ្លាំងសម្រាប់កូនកូនរបស់គ្រូបលៀន team work របស់គ្រូបលៀនដែលដល់គ្នាបិទការលក់បដិសង្ស័យបដិចូលយកការសន្ទនានិយាយជុំខ្លួនឯងថ្នមថ្នមដោយក្តីស្រឡាញ់ណាកូនយកទៅអនុវត្តអ្នកនឹងឃើញផ្លូវចេញអ្នកនឹងឃើញច្រកចេញហើយអ្នកនឹងដឹងថាជីវិតរបស់អ្នកវាអស្ចារ្យអ្នកនឹងឃើញពីសមត្ថភាពរបស់អ្នកហើយអ្នកនឹងដឹងថាខ្លួនរបស់អ្នកគឺអស្ចារ្យយ៉ាងខ្លាំងក្រៃលែងនៅក្នុង version របស់អ្នកធ្វើញឹកញឹក90ថ្ងៃអ្នកនឹងឃើញអភិនិហាដ៏មហាសច្ចរនៅក្នុងជីវិតរបស់អ្នកដោយក្តីស្រឡាញ់ខ្ញុំមានគុកបាលអច្ឆរិយៈខ្ញុំជាមហាស្ថិលីលៀនមកនេះខ្ញុំមានគុកបាលអច្ឆរិយៈខ្ញុំជាមហាស្ថិលីលៀនមកនេះខ្ញុំមានគុកបាលអច្ឆរិយៈខ្ញុំជាមហាស្ថិលីលៀនមកនេះជម្រាបលាអ្នកគ្នា។